Je tiens une guêpe. Je tiens une guêpe. Pray. Okay, fun. អាយ៉ាយខំដៃខំដៃអត់ស្មាញ់ទេអាកូនប៉ាអានេះអាឡយឡយទេឡយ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 អូសាំងសាំងអលីងអើយយើមើលសាំងអស់ហើយមើលទៀតបើខ្វល់ទៀតណូអូអមីនអបយោជមិនដើរតំណឡយឡយរត់លឿនចុះចំណាយបាទខំបាញ់ពុះដៃតែកលើខំបឺតទៀតឈ្មោះកូនឈ្មោះដាក់អាកត្រិតចិនធ្វើដល់កាមេរ៉ាយើង